Sống chuyên rướng Tiếng sức gồm sẽ rơi cho bọn em sau ra cài Phía tí mà phải bí vẹ tí bầy Lạnh khá nhầm tư, đang lạnh khá nhầm tư Ô là ra, nì dây đồ đàn đà đá Ở hồ thư vừa ai kê mà nẹ nút sân kết Cứ sử kết ra chìa Đó thân ạ trở ra là bạch mà khá đạp bầy cùng ai khôi bắt ra cả Một chú đón bạp nông bà hai chú trớ Bạch trọt thân ạ mọi bắt ra một Bình tích hơi bắt tự chồng Xâm lấy ra bảo kê lưu nơ kiên bằng cao hai lục mực Kể có ra bảo niên khẳng khẳng Bằng cốp bằng khóm ai niên bài bốc bậc tự tù phật tắc ở vầy mà giáng Lưu bình viên cho tự khẩn một môn cổ Mình tha bà tù bày chỉ đến tụp chi dâm chùm tố Mình phạm bà nà cả náu chung kỳ lô rác nơi tài chánh priếp Nâng cầm lạc mà nụ bốc đọt đài Phật tớ dục ní niên nông thật bài bàm tự tù mình chụp bọt tế Lạc nhóm tớ Nóm chơi tự vụ ảnh Ở thông thông đây và tê vui Mình nhạc ní đặt lấy chọc đám Pi xam sập điên lăng tớ Ở vụ nó bị đánh thay dốc tớ Chọc Xâm lấy bên chia riêng tớ có trai bàn cho Mật lực áo hai tờ lửa ác ác Sang cho tờ khăn ông xa thống Xâm đá lá tờ lửa chạ thống miết phần lửa Hai môn nặng đạn niên cho tờ khăn ông trông qua miết Cho bạc trai bàn vụ chốt tờ nâng chùm rực đáy Rồi rõ rùi cư miên xâm lấy Cư hồ lưu lưu bì bàn đạp mà Xâm lấy ra ưu ô chỉ tràn miên bị xa xa mà đa bì mọt lưu láng ai hâm trời chị nôm ai lô ra dùng càng tài khăn tới khăn tờ. Bập khu nâng trông hai đai tới cư càng trời chạy xếp chưa lướt tì bì. Khi mỗi hạ xâm liên trời tự dụng như mơ chọa bạn. Xâm lấy một ưu bà mẹ này dạy lưu chương kế chương ai đôi chưa cầm phụng khóc nâng xâm ra chật dẫn niên ai tốt tại bạn. Hạ xâm rạm liên? Hổ xâm liên? Xâm lấy đầy thay nơi tay mình đại sâu nâng can tài càng láng của ấy khai cả hốt đo bình ý tì chân cơ xâm lấy cơ lâu mõm Sao miên ông nà ra bà nâng nắm nét ba mình lời làng mất thua ai mình nụ cực khí bạch một chân sân tài cực khí Bày rồi liên Ồ, bà đã chưa bị cho bằng hai khu mơ hói Miên là nà kì hiến lưu bị bày rồi liên Tê rô đá tê Ba mình miên thụ núp Dưới nền chạp đá mà rùa bác cơ sạc đầy hói Vì thế có cửa tiên tèm hiệp á rồi cơ bản bác xin nửa tất cả này cực này tại khuyên này kể hiện lớp bình này lại. Muối, quý, bây, bật cá đánh thay lượng này. Tương tưng, xâm lấy của cần đăng bàn bình chấp cả đánh thay bàn bình lời sâu mở. Nơi cơ râm xâm lấy ưu ớ tèm sau sẽ ra bằng một nửa cực này muốn đọc biên bản đồ châu mặt tiền riêng tốt. Đại bên này còn bông tay trong ngộ nực xếp rồi cơ nôm trình tờ xâm tay tất cả mình tục VIP. Đại đại ở niềng để xếp rồi vừa ra ví tay mình ảnh nơi lửa kể. ปฏิปุ่นในทนายสำหรับอารมณ์ทวีตกแรงเมื่อเตียงตรวจมันบานสำหรับทวีบรรทุกบรรลัยแรงเจ้าขนมตรีจีระบอโรแลกได้อันเตียงเต้งความกำลังเรียงกายเนียงย้อมศึกษาปีเยี่ยมประช่างในเรียงการระบอกลุ่นไอ้อดอตี้บัมพอดเนื้อครับทำทองพอลางเป็นมกสุดต้นโรบสแตนสแตนตระบานขัดลางในกลุ่นไอ้ดาวเลยจึงเก๋บังหายเอาเคยข่าวขนมตุสแอดในหนังหมกแต่นี่ก็ข้ามระมุกลุ่นบัดแบงหุงหายกลุ่นไอ้มันอะไรอย่างอ่อนนะบานเคยไว้เตียงอ๋อพึง Xâm lấy đầy từng kịch tên nâng bà kể bàn mình lời làng tớ nơi khổ nông phiệp được xung hợp nghị mục tờ tạm bình lời sô tăng phải khai. Mà đang thêm mà nụ mình đã đầy công phụng tờ tình miệng vì nền à nụ cư chia phụ bình nà riêng đồ của khai rớt gọt. Xâm mẹ ta đón lên khổ nhóm tớ. Riêng cái rồi bỏ khổ nhóm bà lạ bà lọ ớt chú nà mà khai khổ nhóm mình mẹ chất rạy bỏ rớt nụ tê khổ nhóm mình xóa mạch đầy rung chạm nạp tía. Bịa sần đầy bớt cây lóm nâng ca câu họ khlạc lá tờ bàn này dễ chơi mực Bọn nâng ai mà nụm ai cầm bằng mà nẹ nút cười chốn, nâng ai đó lên nghìn tờ. Ta niên kịch khó hái kê mà nền giấy mình trao tàu vầy tiền ớt vừa ai niên hạ bày đồ chía, còn bông tự thật nơi tì nạ mùi tái mà nẹ ai. Lông! Ô lô ra bà mà rộng rìa bà rộp bằng tố tại khẩn cài cổ rộp xa xa chì khẩn đà niên mình thua bàn sủa mật xa kà bì môn. Khẩn mùi đà thua niên thua tự kết đà đọc ra ảm chá nẹ đà kìm thay bà khẩn cổ rộp bạp nì chì đại khát. Rừng ra tẹt tăng nâng trúc miên à vậy đà niên mình đăng niên ảnh nâng trông chàm bàn cổ rộp giang tiền ớ. Hai cực khuyên thay nâng bàm phích bàn phòng đài. Kê nơi tay mình bà rộm nì dạy ấy nơi tay chông mềm tay rừng mòm cư bà chì lược lang Còn bác nhóm xong lực chút xa vầy để nhóm này dạy phong nhóm miếp đầy rồi tới hai Bác thế này nhóm bất chí trợ băng riêng cài bất mẹn nhóm nâng bằng chọc chí vật nợ trọng đi Đang nâng bọc luôn Nhiêng mắn cầm riêng tay mốt đầy tối tối chí dìm tiên khlang khlang ở rộp hót vi con trở vẹn Ở rộp hốt đại cát trên chút xa nam gồm hôm chóp nâng khlai tới chí chiêm gồm hôm sớp ra lạc nơi tam chí đáy Nhiêng bác hiệp được chú chắp mơ mà lọ ở cà rạc rộp luôn ai mệt bàn phần màn phong của trợ bàn đầy mộp lụng mà chắp Cầm phút đáy rộp nhiêng chọp Thì ai nếu mình ảnh rộp mát muôn nâng chạp xong gót và ra riêng cạch mộm thông tạm bạch mà nụ bộ lạng mực trụ phí lưu ô lô ra Sẽ ra sao vô chúng tôi dạng đạch nặng mình vô sớp chứ đại khám Lạnh, lạnh chồng, lạnh chồng tay
អរណាធ្វើសម្លេងទាស់នាងមិនយល់ពីខ្លួនឯងហេតុអីក៏អារម្មណ៍វិញម្យ៉ាងលេចឡើងមើលប្រាប់ថាមនុស្សប្រុសម្នាក់នេះគឺជាផ្នែកមួយនៃការចងចាំភាពស្នាក់យ៉ាងចម្លែកថិតនិតដិតដាមជាប់នៅក្នុងចិត្តមិនអាចឲ្យនាងជំទាស់បានហេតុអីកុំបាក់ខ្ញុំសូមមកលែងខ្ញុំទៅបើលោកនៅតែបែបនេះទៀតខ្ញុំនឹងសម្លាប់ខ្លួនឯងលែងខ្ញុំលែងខ្វោសម្លេងហៃសាច់កំណាត់បានម្លើលែងខោក្នុងតូចមួយដែលស្ថិតនៅល្វែងក្រំរបស់នាងត្រូវបានបរោះអាកំបាំងចាប់ហែកឲ្យដែរទៅជាពីមុននឹងចាប់ញែកជើងស្រលន់ចេញពីគ្នានាំយកនៅត្រគាកបែកសាច់ដែលរមាំចូលមកខាំងកណ្ដាលពេលដែលនាងគឺប្រុងនឹងត្បៀតជើងទៅវិញក៏ត្បៀតបានត្រឹមតែចុងកេះរបស់គេតែប៉ុណ្ណោះកុំណែកុំសម្រាប់ខ្ញុំទៅសម្រាប់ខ្ញុំឲ្យស្រាប់ទៅអរណាមានអារម្មណ៍ជាមួយនឹងគេគ្រប់កាយវិការនិងទង្វើទាំងអស់ហាក់បីដូចជាមនុស្សម្នាក់នោះខ្លាំងណាស់ប៉ុន្តែរឿងខ្លះដែលនាងប្រកាសចិត្តខ្លួនឯងថាត្រង់គ្មានថ្ងៃបង្ហាញភាពដូចទុនខ្លួនដាក់នាងភាពកំណាចតែងតែចូលមកប្រកិប្រកិតតាមរយៈត្រង់មិនសំបីតែផ្ដោតស្នាមថាដូចទុនខ្លួនមិនតែគេម្នាក់នេះគេម្នាក់នេះគឺខុសពីត្រង់ឆ្ងាយណាស់លែងខ្ញុំម្ដងនេះសម្លេងស្រីហាមត្រូវបានកាត់ផ្ដាច់នៅពេលដែលភាពដរងមត្រូវបានសង្កត់ខ្លួនចូលទៅក្នុងភាពដតឹងណែនដោយជាកម្មញៃឲ្យលើចុះទៅយឺតៗរហូតដល់អស់ផ្លូវអរ៉ាដេកនៅស្ងៀមមិនឲ្យខ្លួនឯងគឺជាអ្នករងអំពើទាំងមិននិយាយស្ដីនាងយំខ្លាំងៗរហូតដល់គ្មានទឹកភ្នែកឲ្យហូរស្រក់មិនតចិត្តកំណត់ប្រាប់នាងតែម្យ៉ាងនោះថានាងនៅពេលនេះគួរតែស្លាប់ទៅលោកជាងនាងមិនមែនត្រឹមតែឯកិត្តិនៅក្នុងចិត្តបបមាត់ញ័រទៅត្រឹកមុននឹងដាច់ចិត្តបំរុងនឹងខោដាររបស់ខ្លួនឯងសម្រាប់ខ្លួនដូចនៅក្នុងរឿងតែភ្លាមនោះម្រាមដៃមុំក៏សើកចូលទៅក្នុងប្រមាត់គឺសង្កត់នៅចន្លោះខណ្ឌអដានមិនឲ្យថ្មិញបានប៉ះគ្នាហាក់បីដូចជានាងកំពុងតែគិតអីហើយគេក៏អាចដឹងបានឲ្យខ្ញុំស្លាប់ទៅរស់នៅក៏នាំតែពិបាកពេលចង់ស្លាប់ក៏មិនបានហេតុអីជីវិតរបស់នាងអាក្រក់ឯដល់ថ្នាក់នេះគ្មានថ្ងៃដែលមនុស្សទាំងពួងប្រោយនាងរស់នៅបានសុខហេតុអីមិនបានសំឡេងក្រមមមមបានម្លើឡើងជាលើកដំបូងធ្វើនាងទៅជាស្ងៀមមួយរំពេចភ្នែកមើលមិនឃើញថាជានណាមានត្រឹបតែចិត្តដែលកំពុងតែស្រមើស្រមៃអ្នកអម្ចាស់មនុស្សម្នាក់នេះស្រដៀងគ្នាទៅនឹងត្រង់ទាំងពោពេញទៅដល់អំណាចមហាសាលោកអរ៉ាយកមិនដឹងដកធ្ងល់កំពុងក៏ដែលខានមិនបានមុននឹងកវីក្បាលញាប់ស្អីពេលសក្តិសិទ្ធិកម្រិតកម្ពុជាឈានចូលទៅដល់ក្របជ្រួយរាប់រយពាន់ផ្ទុះឡើងនៅក្នុងខ្លួនញើជាច្រើនដំណាក់ហូរហាមពេញទាំងរាងកាយដៃតូចរបស់នាងគឺកំពុងតែត្រូវបានគេញញក់តើតាមពេលនេះហើយគេប្រណិប័តកែសាជាថ្មីម្ដងហើយម្ដងទៀតធ្វើឡូរ៉ាចំទាស់មិនបានប្រគល់កាយទន់ទន់ខ្សែមួយនេះឲ្យទៅកាន់អ្នកដទៃទាំងឈឺចាប់ជាទីបំផុតព្រឹកថ្ងៃបន្ទាប់រាងកាយនៅនៅកើកមុំទំរបស់មនុស្សប្រុសដែលដេកស្ងៀមក្បែររាងតូចចាប់ផ្ដើមកម្រើកខ្លួនធ្នំធ្នមមុខសង្ហាមមងគឺនៃការពន្លឺនៃការហត់នឿយក្រវីភ្នែកមើលជំនួយខ្លួនត្រឹមតែមួយភ្លែតក៏ក្រឹកឡើងមកស្រវ៉ាទៀងកន្សែងពោះគោមករុំចង្កេះពន្លែងល្វៃលើសតតែសាច់ដុំកងកងបន្ទាប់មកទើបដាក់ខ្លួនអង្គុយទៅលើគ្រែក្បែរសេះស្រក់នៅដេកលងលក់នៅឡើយធ្នំធ្នមប្រកំឡងមិនមាត់មិនទាស់មិនបញ្ចេញសម្លេងកាផ្នែករៀបស្មើខ្មៅនៅសម្លឹងមើលនាងទាំងនឹងថឹងមិនបង្ហាញអារម្មណ៍កន្ទុយផ្នែកនាងឃើញច ਵਾ ដែលរត់រូបដែររបស់នាងកាពីយប់នឹងត្រូវគេដោះបោះចោលទាំងពីរពេលនេះបែរជាមិនសល់សោះហើយលើកោដៃតូចៗទាំងគូតកងដៃរបស់នាងឡើងមកមុខសង្ហាអន់ចុះប្រាប់បបមាត់គឺថាទៅលើស្នាមក្រហមទាំងអនុស្រាស្រាយូអឺសានយូកុំអូរ៉ាទៀនដូចជាកំពុងតែជួបនឹងភាពតែគួរខ្លាចរាងតូចស្ទុះក្រើកឡើងមកធ្វើឲ្យភួយធ្លាក់ទៅដល់ចង្កេះបង្ហាញរាងកាយអាក្រាតនៅចំពោះមុខទាំងនេះមិនបានដឹងខ្លួនគេមិនតបតែដៃក៏នៅតែចាប់នាងជាប់ទាញឲ្យមិនឲ្យថយទៅណាឆ្ងាយមិនថែមទៀតកុំមកប៉ះខ្ញុំលោកសុំដល់លែងខ្ញុំទៅដល់លែងមិនបានខ្ញុំរកលុយសងលោកខ្ញុំសងលោកបានបើទោះជាត្រូវប្រើពេលដល់ចាស់សុំត្រឹមតែលោកកុំធ្វើរឿងបែបនេះដាក់ខ្ញុំនាងគឺជាទីស្គាល់របស់យើងតែណាមិនរួចនោះទេពីសម្ដីរបស់បរិយអាកម្បាំងលើជាលើទី2ទី1នេះក្បាលជាធ្វើរៀងតូចរឹងខ្លួនស្រឡាំងកាំងងើបមុខឡើងមកត្រង់បើទោះបីជាមិនអាចមើលឃើញតែសម្លេងមួយនេះសម្លេងនេះពិតជាដូចជ្រុងពេកហើយលោកនាងជារបស់យើងយល់មែនទេសម្លេងក្រឡមមដូចជាកំពុងទៅដាក់បញ្ជាយ៉ាងផ្ដាច់ការធ្វើនាងកាន់តែប្រកាសចិត្តថែមួយតង់ទៀតអ្នកម្ចាស់ម៉ាឡេអូរ៉េតាត្រង់ចូលមកជួយនាងដោយការពីមុនហើយត្រូវទេត្រង់មកជួយនាងត្រង់អរ៉ាញួមមាត់និយាយរដាក់រົບមិនចង់ចេញជាសម្លេងមុននឹងត្រូវបានដៃមាត់លោកមឹងឯធ្វើសទុនធ្នំធ្នំគឺបងអស់តរកដល់គុលកោដសោកខ្ចី
អរ៉ាសន្សំសំបើកតបបភ្នែកឡើងមើលកែវភ្នែកស្រាប់គ្មានពន្លឺសម្លឹងមើលរៀងខ្លួនដែលអង្គុយបណ្ណេខ្លួននៅចំពោះមុខខើចិត្តដែលសារយើងអញ្ចឹងឬមិនមែននោះទេប្រពើអញ្ចឹងគឺជាស្អីហេតុអីក៏ត្រង់មកដល់ទីនេះក្រែងត្រង់ដល់ឯងខ្ញុំម្ចាស់មកខែហេតុអីយើងមកតាមមកតាមដើម្បីតែនាំខ្ញុំម្ចាស់ទៅធ្វើជាស្រីទីស្គាល់បំរើអារម្មណ៍របស់ត្រង់ដោយការពីមុនឬកុំនិយាយតែផ្ដាស់នាងមិនដឹងប្រទេសរបស់យើងពិតប្រកបតាំងពីពេលណាចុះចុះត្រង់យើងមកធ្វើអ្វីមកសើចចំអុយខ្ញុំម្ចាស់ដែលត្រូវមនុស្សទាំងអស់នោះយើងមកដេញខ្លែងជាស្រីលក់ខ្លួនមែនទេប្រពើអត់ទេយើងមកនេះគឺដើម្បីតែនាំនាងត្រឡប់ទៅកាន់ប្រសាររបស់យើងវិញមិនតែខ្ញុំម្ចាស់រួចមានសេរីភាពមកខាខ្ញុំម្ចាស់មិនត្រឡប់ទៅវិញជាដាច់ខាតសំត្រង់តែរកទេស្គាល់បំរើអារម្មណ៍ផ្សេងចុះកុំរឹងទៅទាំងណានាងនឹងហើយថានាងប្រកែកនឹងយើងមិនបាននោះទេມັນប្រកែកតែខ្ញុំម្ចាស់អង្វរយូរណាស់ទំរំតែខ្ញុំម្ចាស់អាចចេញមកបែនហេតុអីក៏ត្រូវត្រឡប់ទៅវិញកន្លែងឈឺចាក់មួយនោះມັນស័ក្តិសមនឹងខ្ញុំម្ចាស់សំបីតែបន្តិចມັນឈឺទៀតទេម្ដងនេះមិនដូចមុនទោះបីជាមិនដូចមុនក៏ខ្ញុំម្ចាស់មិនត្រឡប់ទៅវិញធ្វើបែបណាទើបនាងឡើងខឹងនឹងយើងទៅខ្ញុំម្ចាស់មិនបានខឹងសំត្រង់ឆាប់ដល់ឡើងខ្ញុំម្ចាស់តាអូឡូរ៉ាឡើងហេតុអីនិយាយមិនចេះស្ដាប់គ្នាយើងមកជានាជាមួយនឹងនាងមិនមែនមកបង្កចំនួនទេណាខ្ញុំម្ចាស់មិនចូលចិត្តតែអ្នកមកណាទៀតអោះហេតុអីនាងលែងស្រឡាញ់នាងដាច់ចិត្តពីយើងហើយឬយ៉ាងម៉េចខ្ញុំម្ចាស់លែងស្រឡាញ់ត្រង់ទៀតហើយចំណែកខ្លួនប្រាត់មួយនេះក៏មិនមែនជារបស់ត្រង់ទៀតដែរមានគេតែងខ្ញុំម្ចាស់នៅក្នុងតម្លៃខ្ពស់ខ្លាំងណាស់អញ្ចឹងហើយសំត្រង់គឺឈប់តាមខ្ញុំម្ចាស់ទៀតទៅ300លៀននឹងឬមែនដែលសម័យបន្តទៀតចុះថានឹងអាចមានអ្នកដតីនឹងប៉ះពាល់នាងបាត់ដូចជាយើងកុំកុំចាំទេយប់មិញគឺយើងថាក់នាងបែបនេះអឺត្រង់ត្រកត្រង់ភ្ញាក់បានមែនទេពេលដែលដឹងថាមនុស្សប្រុសការពីយប់មិញគឺជាយើងហាប្រមម្នាក់នោះគឺជាត្រង់មែនស្ដាប់ត្រង់ឆ្លើយតបមកម្ដងទៀតនាងក៏យំអន្លើដកសារជាថ្មីយំធ្វើអីទៅឬក៏នាងស្អប់យើងដល់ថ្នាក់ហ្នឹងណាព្រោះតែគេនោះគឺជាយើងអត់ទេតែខ្ញុំម្ចាស់ត្រេកអរបាទទោះជាខ្ញុំម្ចាស់ត្រឹមតែជាទិសកោបំរើអារម្មណ៍ម្នាក់ក៏ពិតមែនតែរាងកាយមួយនេះមិនមែនជាតែប្រគល់ឲ្យអ្នកណាងងាយបាទមនុស្សប្រុសការពីយប់មិនមែនជាត្រង់ពេលនេះខ្ញុំម្ចាស់ក៏មិនសុំបីតែចង់រູ້នឹងឲ្យធ្ងន់ផែនដីនេះដូចគ្នាសំដីចេញគីចិត្តសំឡេងខ្សែខ្សែឬគួរអណិតអាសូរដូចជាទឹកមកប្រព្រំពន្លត់ភ្លើងកំហឹងនៅក្នុងប្រតិករបស់ព្រះអង្គម្ចាស់ម៉ាឡេអូយើងយល់ថានាងគឺជាមនុស្សបែបណាត្រង់មិនយល់នោះទេគ្មានថ្ងៃដែលត្រង់យល់អារម្មណ៍របស់ខ្ញុំម្ចាស់ឡើយយើងយល់នឹងដឹងច្បាស់ថានាងស្រឡាញ់យើងប៉ុណ្ណាហើយយើងហើយត្រង់នឹងយ៉ាងម៉េចក្នុងពេលដែលយើងដាក់ប្រតិមកតាមនាងទៅហើយគ្មានអ្វីដែលយើងត្រូវគិតច្រើនទទួលស្គាល់ថានាងពិតជាសំខាន់សម្រាប់យើងហើយអារម្មណ៍នេះវាច្បាស់ជាស្អីទៅទៀតនោះគឺជាសេចក្តីស្រឡាញ់រវាងមនុស្សប្រុសនិងមនុស្សស្រីចាប់ពីពេលនេះតទៅយើងនឹងទទួលថាយើងនៅស្លាញ់នាងពិតមែនប្រយោគទី2របស់ត្រង់លឺឡើងនៅក្នុងភាពដ៏ស្ងប់ស្ងាត់រៀងតូចនៃឆ្កឹងរឹងខ្លួនដូចជាកំពុងខ្លាយទៅជាតកបីដងតូចមួយនេះគឺញាប់ស្ទងតែគឺប្រេះចេញពីត្រង់ហាក់បីដូចជាប្រែបន្ទូររបស់ត្រង់កំពុងតែបង្អាក់ពេលវេលាមិនឲ្យទៅមកឲ្យនៅឈប់ស្ងៀមត្រឹមតែពាក្យដែលថាត្រង់ស្លាញ់នាងពិតមែនឬទាសេស្នាឫជបុត្រអសរកាយភាគទី22វគ្គទី3សនមត់ថស្លេះត្រឹមតែប៉ុណ្ណឹងសិនអ្នកទាំងអស់គ្នារងចាំតើដល់ស្រាប់នៅភាគទី23ដែលជាភាគបន្តសូមអរគុណសូមជម្រាបឲ្យសំណាងល្អនៅអ្នកទាំងអស់គ្នា